ตึ๊ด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 จองไปจองไปจองไปมาโอเคปริญญาจีโอ้ยจีนี่แหละจองทำที่บ้านเลยព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលទៅគិលានថាចំនួនមនុស្សដែលនៅជាមួយនឹងឯងមានពីច្រើនទេនឹងឲ្យអាចគួរពួកម៉ាទៀនទៅក្នុងកណ្ដាប់ដៃឯងមិនបានឡើយក្រែងពួកអ៊ីស្រាអែលពួតខ្លួនដោះនឹងឯងវិញដោយថាអញបាត់ជួយសង្គ្រោះខ្លួនឯងទេខ្ញុំសង្ខេបមេរៀននៅថ្ងៃនេះឲ្យក្រែងដើម្បីឲ្យបងប្អូនងាយយល់ព្រះទ្រង់គង់នៅជាមួយយើងបងប្អូនមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបងប្អូននៅម្នាក់ឯងឬមួយគិតនៅបញ្ហាអ្វីមួយនឹកឃើញថាព្រះគង់នៅជាមួយនឹងបងប្អូនដែរទេសូមបងប្អូនគិតឯនឹងពិចារណាជាមួយគ្នានឹងខ្ញុំប្រទេសជាតិមួយដ៏តូចដែលត្រូវបាត់ទឹកដីជាច្រើនសតវត្សមកហើយដើមនឹងប្រកាសប្រទេសថ្មីមួយដែលនឹងកើតឡើងគឺប្រទេសអ៊ីស្រាអែលនៅថ្ងៃទី14ខែឧសភាឆ្នាំ1948ប្រទេសនោះប្រទេសថ្មីនោះដែលមានប្រជាជនចំនួនតែ4លាននាក់ប្រទេសនៅក្នុងពិភពលោកក៏បានទទួលអបអរសាទរទទួលស្គាល់ប្រទេសដ៏តូចថ្មីនោះក៏ប៉ុន្តែមានប្រទេសខ្លះទៀតក៏មិនទទួលស្គាល់ព្រមទាំងបដិសេធថាដែនដីប្រទេសថ្មីដែលបានកើតឡើងនោះគឺជាដែនដីជាកម្មសិទ្ធិរបស់ពួកអារ៉ាប់គេមានបំណងនឹងកំទេចបំផ្លាញប្រទេសដែលទើបនឹងកើតថ្មីនោះនៅអនាគតខាងមុខមិនយូរប៉ុន្មានបងប្អូនហើយសង្គ្រាមក៏បានទូលឡើងរវាងអ៊ីស្រាអែលនិងអារ៉ាប់នៅខែមិថុនាខែជូនឆ្នាំ1967ដែលត្រូវបានហៅថាសង្គ្រាម6ថ្ងៃ They call Six Day War ប្រទេសដ៏តូចនោះដែលមានប្រជាជន4លាននាក់តែប៉ុណ្ណោះត្រូវប្រឈមមុខនឹងប្រទេសអារ៉ាប់ដែលមានប្រជាជនប្រមាណជាង500លាននាក់400លានទល់នឹង500លាននៅពេលនោះអ៊ីស្រាអែលត្រូវបានទប់ទល់នឹងប្រទេសអេជីបសេរីជូដានហើយនឹងអ៊ីរ៉ាក់សង្គ្រាមក៏បានផ្ទុះឡើងចំនួន6ថ្ងៃតែប៉ុណ្ណោះអ៊ីស្រាអែលបានទទួលជោគជ័យដោយការទួត្រាកាន់កាប់លើទឹកដីសៃណាយហ្គូឡែនហាយហើយនិងវ៉ៃស្បែកសំណួរត្រូវបានសួរមកទល់តែសប្តាហ៍នេះបើបងប្អូនមើលប្រវត្តិសាស្ត្រគេសួរថាតើព្រះទ្រង់គង់នៅជាមួយនឹងរាជអ៊ីស្រាអែលឬប្រហូតមកទល់ពេលបច្ចុប្បន្ននេះមេរៀននៅថ្ងៃនេះជាមេរៀនដ៏សាមញ្ញហើយក៏ជាមេរៀនដ៏សំខាន់សម្រាប់អស់អ្នកដែលជឿនិងទុកចិត្តដល់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទលោកគេមានជាមនុស្សវ័យក្មេងម្នាក់នៅក្នុងសម័យនោះដែលមនុស្សកំពុងតែបោះបង់ចោលព្រះរឿងនេះគួរឲ្យយើងរាល់គ្នាចាប់អារម្មណ៍ក៏ដោយសារតែយើងកំពុងតែរស់នៅពេលបច្ចុប្បន្ននេះដូចជាគ្រាលោកគេមានដែរមនុស្សកំពុងតែបោះបង់ចោលព្រះអ៊ីស្រាអែលបានបោះបង់បះបោររឹមតឹងហើយបានប៉ះហើយបានប្រព្រឹត្តនៅអំពើអាក្រក់
ចំពោះព្រះអង្គជាម្ចាស់ព្រះអង្គទ្រង់បានសម្រេចប្រហារតេដាក់ទណ្ឌកម្មដល់ពួកគេដោយអនុញ្ញាតឲ្យសាសម៉ាឌៀនកុំឲ្យច្រឡំឈ្មោះទាំងពីរនេះហាក់ឯងទីមួយគេឌៀនមួយម៉ាឌៀនជាសាសមួយក្រៅពីឈ្មោះគេឌៀនដែលជាសត្រូវរបស់អ៊ីស្រាអែលឲ្យធ្វើជាយវ៉ាយលើពួកគេអ៊ីស្រាអែលក៏បានថ្លែងទៅជាបាវបំរើរបស់សាសគេឌៀនអស់សាសម៉ាឌៀនពួកគេធ្វើទុកដល់រាជអ៊ីស្រាអែលហើយនោះក៏មានអ៊ីស្រាអែលជាច្រើនខ្លះបានរត់ចេញពីបាវបំរើទៅលាក់ខ្លួនពួននៅក្នុងព្រៃតាមរអាងភ្នំម៉ាឌៀនមានភាពសាហាវខូខើខ្លាំងណាស់ពួកគេបានបំផ្លាញកងទ័ពអ៊ីស្រាអែលគេបានបានយកទ្រព្យសម្បត្តិជាមគូលីនិងស្រូវអង្កររបស់ពួកអ៊ីស្រាអែលអ៊ីស្រាអែលត្រូវបានខ្ទេចខ្ទាំហើយគ្មានសេចក្តីសង្ឃឹមអ្វីបន្តិចបន្តួចទាល់តែសោះដោយព្រោះការឈឺចាប់រងទុក្ខវេទនាពីសាសគេឌៀនដែលបានធ្វើបាបអ៊ីស្រាអែលក៏យំស្រែកអំពាវនាវរកព្រះរបស់គេបន្ទាប់មកព្រះអង្គម្ចាស់ទ្រង់យាងមកអគេឌៀនខណៈនោះលោកកំពុងតែលាក់ខ្លួនពួនឲ្យគាត់ពីសាសម៉ាឌៀនព្រះគម្ពីរចាវាយចំពោះ6ខ12បានបញ្ជាក់ប្រាប់យើងថាទេវតានៃព្រះយេហូវ៉ាក៏លេចមកឲ្យលោកឯទៀនឲ្យឃើញហើយប្រាប់ថាណែអ្នកពូកែក្លាហានអើយព្រះយេហូវ៉ាទ្រង់គង់នៅជាមួយនឹងឯងនោះគេទៀនក៏ភ្ញាក់ខ្លួនឡើងនោះទេវតាក៏ពោលឡើងថាចូលឯងទៅដោយសារកម្លាំងឯងនេះនឹងជួយសង្គ្រោះសាសអ៊ីស្រាអែលឲ្យបានរួចពីកណ្ដាប់ដៃនៃពួកម៉ាឌៀនអញបានចាត់ឲ្យឯងទៅហើយរួចលោកទូលឆ្លើយថាអោប្រអម្ចាស់អើយធ្វើដូចម្ដេចឲ្យទូលបង្គំជួយសង្គ្រោះដល់រាជអ៊ីស្រាអែលបានមើលទូលបង្គំជាគ្រូក្រនៅក្នុងពួកម៉ាណាសេហើយទូលបង្គំក៏ជាអ្នកតូចបំផុតនៅក្នុងផ្ទះឪពុករបស់ទូលប្រាប់បង្គំផងព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលតបថាអញនឹងនៅជាមួយនឹងឯងឯងនឹងវិសាសម៉ាឌៀនដូចជាឯងវាយដល់មនុស្សតែម្នាក់ប៉ុណ្ណោះគេឌៀនក៏ឆ្លើយតបថាទូបង្គំមិនមែនជាអ្នកខាងពូកែឡើយខ្លាហានហើយខ្លាហានទេប្រសិនបើទ្រង់គង់នៅជាមួយទូបង្គំពេចនោះហេតុអ្វីបានជាការទាំងនេះកើតឡើងដល់ទូបង្គំឥឡូវនេះព្រះយេហូវ៉ាទ្រង់បានបោះបង់ចោលពួកទូបង្គំហើយព្រមទាំងប្រគល់ទៅក្នុងកណ្ដាប់ដៃនៃសាសម៉ាឌៀនទៀតលោកពីឌៀនមានអារម្មណ៍មិនខុសមិនសក់មិនសាកសមហើយមិនអាចធ្វើកិច្ចការនោះបានពីឌៀនបានដោះសារខ្លួនក៏ដូចជាលោកម៉ូសេបានដោះសារខ្លួនកាលដែលលោកត្រូវបានត្រាស់ហើយឲ្យទៅដឹកនាំប្រទេសអ៊ីស្រាអែលបងប្អូនហើយបងប្អូនដែលមានថាព្រះអង្គម្ចាស់ទ្រង់ស្គាល់យើងច្បាស់លាស់ជាជាងយើងស្គាល់ខ្លួនឯងទៅទៀតខ្ញុំសូមបញ្ជាក់ម្ដងទៀតបងប្អូនដឹងថាព្រះអង្គម្ចាស់ទ្រង់បានស្គាល់យើងម្នាក់ច្បាស់ណាស់ជាជាងយើងស្គាល់ខ្លួនយើងទៅទៀតយើងសប្តាហ៍នេះកំពុងតែរស់នៅក្នុងគ្រាចុងក្រោយរបស់អង្គដែលមានការរឹងកន្តឹងបះបោបោះបង់ចោលព្រះមនុស្សនាំគ្នាឆ្លាក់ធ្វើរូបព្រះបង្កើរបស់ផ្សេងផ្សេងគេនាំគ្នាថ្វាយបង្គំរូបចម្លាក់របស់គេនិងរបស់ដែលគេបានបង្កើនោះជាជាងថ្វាយបង្គំដល់ព្រះព្រះដែលបង្កើតខ្លួនគេយើងក៏មានអារម្មណ៍ដឹងថាយើងមិនសមហើយមិនអាចប្រឈមមុខប្រឆាំងនឹងសាសនានិងជំនឿផ្សេងៗនៅការប្រកាសដំណឹងល្អរបស់ព្រះគ្រីស្ទដល់លោកកៃ
ឡើយនេះក៏ដូចជាគេមានបានគិតពីសមាធិដែរតែព្រះម្ចាស់ក៏មានព្រះបន្ទូលថាណាមាឡាគីជំពូក3ខ6ទៅបាត់អញគឺជាព្រះយេហូវ៉ាអញមិនប្រែប្រួលឡើយហើយនេះអោពួកបុត្រចៅយ៉ាកបអើយឯងរត់គ្នាមិនត្រូវវិនិច្ឆ័យឡើយនេះសេចក្តីសន្យារបស់ព្រះយើងក៏ពួកពូជពងរបស់យ៉ាកបគឺយើងបានជឿទទួលព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះទ្រង់នឹងការពារយើងទាំងអស់គ្នាមិនត្រូវវិនិច្ឆ័យឡើយបន្ទាប់ពីព្រះវិញ្ញាណតបរស័ព្ទរបស់ព្រះបានមកសន្ធិដ្ឋលើគេទៀតនោះគេទៀតបានចាត់អ្នកនាំសារឲ្យទៅប្រមូលផ្ដុំពួករីអ៊ីស្រាអែលដើម្បីប្រឆាំងនឹងសាម៉ាឌៀនដូច្នេះម៉ាឌៀននឹងពួកមនុស្សទាំងប៉ុន្មានដែលនៅជាមួយនឹងលោកក៏ក្រាបបើព្រីព្រលឹមទៅបោះទោសនៅក្បាលទឹកហើយឯពួកម៉ាឌៀនក៏បោះទោសនៅទីលើខាងជើងជិតភ្នំម៉ូរ៉េត្រង់ច្រកភ្នំនោះដែរព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលទៅម៉ាឌៀនថាចំនួនមនុស្សដែលនៅជាមួយនឹងឯងច្រើនពេកណាស់អញនឹងប្រគល់ពួកម៉ាឌៀនទៅក្នុងបណ្ដាប់ដៃឯងមិនបានឡើយក្រៃពួកអ៊ីស្រាអែលបួសខ្លួនទោះនឹងឯងវិញដោយថាអញបានជួយសង្គ្រោះខ្លួនឯងទេដូច្នេះចូលប្រកាសប្រាប់នៅដល់ប្រជាជនអ្នកដាលដែលមានសេចក្តីភិតភ័យចូលឲ្យអ្នកនោះពលត្រឡប់ពីកណាត់ត្រឡប់ទៅវិញចុះនោះមានចំនួនមនុស្ស 22,000 អ្នកបានត្រឡប់ទៅវិញសល់តែ 10,000 អ្នកតែប៉ុណ្ណោះបងប្អូនយើងដឹងនៅពេលដែលព្រះអង្គមានផែនការសម្រាប់ជីវិតរបស់យើងក៏មិនខុសពីម៉ាឌៀនអ្វីដែលយើងខិតខំប្រមូលផ្ដុំដោយគួននៅកម្លាំងនិងលទ្ធភាពរបស់ខ្លួនជាជាងគិតដល់ព្រះដែលជាព្រះអង្គទ្រង់បានប្រមូលផ្ដុំសម្រាប់យើងប៉ុន្តែព្រះអង្គមានព្រះបន្ទូលទៀតថា 10,000 អ្នកនឹងច្រើនណាស់អញនឹងសាកល្បងគេចូលឯងនោះពួកគេចុះទៅក្នុងទឹករួចព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលប្រាប់ថាបណ្ដាអស់អ្នកណាដែលលិចទឹកនឹងអណ្ដាតដូចជាឆ្កែនោះត្រូវដាក់ទុកមួយឡែកដោយខ្លួនហើយអស់អ្នកណាដែលលុតជង្គង់ផឹកទឹកនោះក៏ត្រូវដាក់ដោយខ្លួនដែរឯពួកណាដែលលិចទឹកអាចដែលផឹកទឹកខ្វង់នឹងដៃនោះមានចំនួនតែ300នាក់ក្រៅពីនោះសត្វតែអ្នកលុតជង្គង់ផឹកទឹកទាំងអស់នោះព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលទៅគេទៀតថាអញនឹងជួយសង្គ្រោះដល់អញនឹងនៅជាមួយនឹងឯងអញនឹងប្រគល់ពួកម៉ាឌៀនទៅក្នុងកណ្ដាប់ដៃឯងដោយសារមនុស្ស300នាក់ប៉ុណ្ណោះបងប្អូនឃើញ300នាក់ដែលខ្វង់ទឹកដែលខ្វង់ទឹកផឹកឯមនុស្សឯទៀតនោះត្រូវតែត្រឡប់ទៅឯកន្លែងរបស់គេវិញដូច្នេះគេទៀតក៏ឲ្យពួកអ៊ីស្រាអែលត្រឡប់ទៅលំនៅឋានគេរៀងខ្លួនបានទុកតែ300នាក់ប៉ុណ្ណោះនោះគេក៏យកស្បៀងនិងត្រៃរបស់គេឯពួកម៉ាឌៀនគេបានបោះទ័ពនៅកន្លែងខាងក្រៅនោះនៅលើច្រកនោះព្រះទ្រង់គង់នៅជាមួយនឹងម៉ាឌៀនហើយនឹងពួក300នាក់គេមានបានវិជ្ជាម៉ាឌៀនដល់គ្នាដែលមានគ្នាយ៉ាងមើលនៅក្នុងព្រះគម្ពីរយូហានចំពោះ6ខ65ទៅ66ព្រះអង្គចាស់ព្រះយេស៊ូវទ្រង់មានព្រះបន្ទូលថាគឺហេតុនេះបានជាខ្ញុំប្រាប់អ្នករាល់គ្នាថាគ្មានអ្នកណាអាចនឹងមកឲ្យខ្ញុំបានទេលើកកាយព្រះបិតាប្រោះប្រទានឲ្យមកប៉ុណ្ណោះតាំងពី
ីនោះមកមានសិស្សជាច្រើនបានដកខ្លួនថយចេញមិនតាមទ្រង់ទៀតឡើយបងប្អូនដឹងមូលហេតុអ្វីទេពីពួកគេខ្លាចគេខ្លាចគេមិនមានប្រថុយជីវិតសម្រាប់ដំណឹងល្អរបស់ព្រះទៀតទេក៏គេមិនបានលះចិត្តលីឈឺឆ្កាងរបស់គេតាមទ្រង់ទៀតដែរព្រះអង្គចាស់បានគិតប្រដូចអ្នកទាំងនោះទៅនឹងអ្នកសាប្រុសនៅក្នុងព្រះគម្ពីរលូកាចំពោះ8ទ្រង់បានប្រដូចអ្នកទាំងនោះជា3ប្រភេទទី1ប្រភេទទី1ឯអ្នកដែលបានទទួលតាមផ្លូវនៅព្រះបន្ទូលគឺជាអ្នកដែលបានឮដំណឹងល្អរួចអារាក៏មកឆក់យកព្រះបន្ទូលពីចិត្តគេចេញទៅក្រៃពីជឿហើយបានសង្ឃុំនេះអ្នកប្រភេទទី1គឺឮព្រះបន្ទូលរបស់ព្រះអង្គតែគេមិនបានជឿឲ្យអស់ពីចិត្តនោះទេមិនដូចប៉ុន្មានអារាក់ក៏វាមកបញ្ចុះបញ្ចូលហើយគេក៏ប្រៃចិត្តក្រៃគេបានសង្ឃុំដោយសារព្រមអ្នកទី2គឺអស់អ្នកណាដែលឮព្រះបន្ទូលនោះក៏ទទួលយកដោយអំណរតែគ្មានចារឫសគេជឿតែមួយស្របប៉ុណ្ណោះលោកគិតពីសេចក្តីល្បួងមនុស្សគេក៏រសាយចិត្តវិញមានការពៀតពៀតតែបន្តិចមិនគួយពីបោះបង់ចោលសេចក្តីជំនឿរបស់គេពីបែរទៅផ្លូវចាស់របស់គេវិញអ្នកទី3គឺអស់អ្នកដែលឮរួចហើយនោះសេចក្តីខ្វល់ខ្វាយនឹងទ្រព្យសម្បត្តិហើយនឹងសេចក្តីស្រាប់ស្រាលនៃជីវិតនេះក៏ចូលមកផ្ទុកចិត្តមិនឲ្យបង្កើតខ្វល់ខ្វាយឲ្យបានពេញលេញបានឡើយនេះអ្នកទី3គេឈរនៅលើទ្រព្យសម្បត្តិជាជាងឈរនៅលើជើងឆ្កាងរបស់ព្រះពួក3ប្រភេទនេះមិនខុសពីពួក22000អ្នកដែលបានមកជួបគេទៀតប៉ុន្តែពួកគេខ្លាចមិនហ៊ានធ្វើជាទីហ៊ានរបស់ព្រះអង្គម្ចាស់ឲ្យបានរឹងមាំក៏មិនហ៊ានលីឈឺឆ្កាងរបស់ខ្លួនតាមព្រះអង្គម្ចាស់ដែរព្រះអង្គម្ចាស់ទ្រង់មានព្រះបន្ទូលទៅគេទៀតថាប៉ុន្តែឯងនៅមានមនុស្សច្រើនណាស់ចូលនាំគេទៅឯទឹកឲ្យគេផឹកបងនៅទីនោះមានមនុស្សតែ300នាក់តែប៉ុណ្ណោះដែលកំពុងទឹកផឹកហើយអ្នកឯទៀតដែលមិនបានកំពុងទឹកផឹកនោះត្រូវបានបញ្ជូនឲ្យត្រឡប់ទៅឯទីឋានវិញពួកម៉ាឌៀនគេបានបកជំរំនៅត្រកភ្នំមានគ្នាសន្ធឹកដូចជាបណ្ដោសត្វអូនរបស់គេក៏មានច្រើនឯកករណីនៅវិលាយុគនោះគ្នា300នាក់បានធ្វើឲ្យពួកម៉ាឌៀនមានការទឹកព្រៃគេបាននាំគ្នារត់ដើម្បីឲ្យបានរួចជីវិតរបស់គេហើយទ័ពគេឌៀនក៏បានចាប់ដេញដាមចាប់មេទ័ពពីរនាក់សម្លាប់ចោលជ័យជំនះនេះដែលគេមានបាក់គ្នាគឺដោយសារព្រះទ្រង់គង់នៅជាមួយនឹងគេកាលព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទទ្រង់ត្រាស់ហៅពួកមនុស្សនិងពួកសិស្សនោះទ្រង់ក៏មានព្រះបន្ទូលទៅគេថាអ្នកណាដែលចង់មកតាមខ្ញុំត្រូវឲ្យលះកាត់ចិត្តខ្លួនឯងហើយទុកឈឺឆ្កាងតាមខ្ញុំចុះអ្នក300នាក់គេបានលះចិត្តខ្លួនគេចោលទឹកចោលគេមកតាមព្រះព្រះអម្ចាស់ទ្រង់សពហរតិប្រទៀនឲ្យគេមានជ័យជំនះលើសត្រូវដែលគ្មានដែលមានគ្នាច្រើនយ៉ាងសន្ធឹកអស់អ្នកដែលជឿព្រះហើយលះចិត្តលីជួយឆ្កាងមកតាមទ្រង់នោះទ្រង់នឹងប្រទៀនឲ្យមានអំណាចឈ្នះលើសេចក្តីស្លាប់ហើយមកដល់ឯជីវិតដ៏អស្ចារ្យជាងនេះវិញព្រះម្ចាស់ព្រះសពហើយដែលគង់នៅជាមួយនឹងអ្នកនោះអ្នកដែលមានជ័យឆ្កាងតាមទ្រង់
อู้